ចំបាញ់ក្រៅពីម្សិលឡើយអីគ្រូកោរបាញ់ទៅមិនជួយនឹងទៅខ្លួនណាស់ពិសេសគេបាញ់ទៅបាញ់ខាងនេះបាញ់អាហ្នឹងមកអាហ្នឹងមកទៅមកជុំយកណានេះចោតពីនេះហ្មងណាលក់បាញ់ឆ្វាយអាយទៅកោតកោតគេឲ្យមិនស្គួតខាងនោះក៏ទៅខាងនោះជួយមកកោតកោតទៅវិញមកណាយើងគួតដល់គេហ្នឹងណាម៉ាត់ញ៉ាអត់ទេខ្លាំងអើយមិនពីមកឈប់